ពីកើតទៅលេខរថយន្តបើកពីមុខម៉ូតូមកដល់ចំណុចកើតហេតុម៉ូតូម៉ាកហ្វតធើពណ៌ក្រហមបើកមកពីក្រោយបើកបោះក្នុងល្បឿនលឿនបុកគូតរថយន្តពីក្រោយពេញទំហឹងបណ្ដាលឲ្យអ្នកបើកបោះម៉ូតូរួមនិងអ្នកដំណើរបានស្លាប់នៅនឹងកន្លែងកើតហេតុមិនតាន់ស្គាល់អត្តសញ្ញាណចំណែកឯរថយន្តមិនស្គាល់អត្តសញ្ញាណបានបើករថគេចបាត់ស្មៅចន្ទងគ្រូទី1ឈ្មោះសុកខេងអាយុ31ឆ្នាំនិងទី2ឈ្មោះឈុនហានអាយុ32ឆ្នាំ ក្រៅកើតហេតុសមត្ថកិច្ចជំនាញការឡាយចរាចរណ៍ចោះវ៉ះវែងនឹងធ្វើកំណត់ហេតុប្រគល់ជូនក្រុមគ្រូសាធ្វើបន្តតាមប្រពៃណីចំណែកឯរថយន្តសមត្ថកិច្ចកំពុងបន្តធ្វើការស្រាវជ្រាវដើម្បីដោះស្រាយតាមនីតិវិធីច្បាប់